ព្រះមហាកោធិតៈបានសាកសួរណាចំពោះព្រះអគ្គសាវកថាមនាលអវុសោគេតែងហៅថាវេទនាវេទនាមនាលអវុសោគេហៅថាវេទនាដោយហេតុដូចម្ដេចនឹងបានព្រះអគ្គសាវកក៏ពោលថាមនាលអវុសោធម្មជាតិទទួលដឹងនៅអារម្មណ៍នឹងឯងនឹងដែលគេហៅថាវេទនាវេទនានោះដឹងអ្វីខ្លះគឺដឹងសុខខ្លះដឹងទុក្ខខ្លះដឹងមិនមែនទុក្ខមិនមែនសុខខ្លះមនាលអវុសោព្រោះតែធម្មជាតិនោះទទួលដឹងដូច្នេះឯងទៅហៅថាវេទនាណាតធម្មជាតិទទួលដឹងនៅអារម្មណ៍ហើយដឹងអ្វីខ្លះដឹងសុខខ្លះដឹងទុក្ខខ្លះដឹងមិនមែនសុខមិនមែនទុក្ខខ្លះបានព្រះអត្ថកថាពន្យល់សុខវេទនាក្រោយធ្វើនៅសុខវេទនាមុនឲ្យជាអារម្មណ៍ទៅផ្សោយនឹងឲ្យទុក្ខវេទនាក្រោយធ្វើនៅទុក្ខវេទនាមុនឲ្យជាអារម្មណ៍ហើយទៅផ្សោយអទុក្ខមសុខវេទនាក្រោយធ្វើនៅអទុក្ខមសុខវេទនាមុនឲ្យជាអារម្មណ៍ហើយទៅផ្សោយនឹងដែលថាគេតែងហៅថាវេទនាហ្នឹងគឺធម្មជាតិដែលទទួលដឹងនៅអារម្មណ៍ហើយដឹងអ្វីខ្លះដឹងសុខដឹងទុក្ខដឹងអទុក្ខមសុខហ្នឹងដូច្នេះដែលដឹងសុខហ្នឹងគឺដោយសារសុខវេទនាក្រោយធ្វើនៅសុខវេទនាមុនឲ្យជាអារម្មណ៍ហើយទៅផ្សោយដោយពុទ្ធបរិស័ទដឹងថាថ្ងៃនេះស្រួលខ្លួនណាឬថាថ្ងៃនេះវាមិនលំបាកក្នុងខ្លួនណាណាយើងថាស្រួលខ្លួនហ្នឹងមកពីមានសេចក្តីសុខក្នុងកាយហ្នឹងជាអារម្មណ៍នឹងអញ្ចឹងសុខវេទនាក្រោយហ្នឹងដែលកើតឡើងហ្នឹងធ្វើនៅសុខវេទនាមុនឲ្យជាអារម្មណ៍ហើយទៅផ្សោយឬថាដឹងថាថ្ងៃនេះឈឺក្បាលមកថាអញ្ចឹងអត់ស្រួលខ្លួនទេអញ្ចឹងទុក្ខវេទនាក្រោយហ្នឹងធ្វើនៅទុក្ខវេទនាមុនឲ្យជាអារម្មណ៍ហើយទៅផ្សោយបានដឹងខ្លួនថាជាទុក្ខហ្នឹងណាពីព្រោះវាទទួលអារម្មណ៍ជាទុក្ខហ្នឹងឯងអទុក្ខមសុខវេទនាក៏ដូចគ្នាហ្នឹងគឺធម្មជាតិដែលទទួលដឹងនៅអារម្មណ៍ហើយទទួលដឹងនៅអារម្មណ៍អ្វីខ្លះហ្នឹងគឺសុខខ្លះទុក្ខខ្លះណាមិនមែនសុខមិនមែនទុក្ខខ្លះនឹងឯងទៀតហ្នឹងដូច្នេះព្រះអត្ថកថាក៏បានបញ្យល់ថាគឺបដិសេធអ្នកសោយណាបដិសេធអ្នកទទួលអារម្មណ៍ដោយពិតគឺវេទនាក្រោយធ្វើវេទនាមុនឲ្យជាអារម្មណ៍ហើយទៅផ្សោយទៀតនឹងដូច្នេះគឺត្រង់នេះឯងដែលហៅថាវេទនានឹងមិនមែនបុគ្គលដែលជាអ្នកទទួលនៅអារម្មណ៍ទេណាពុទ្ធបរិស័ទបានកំណត់នៅវេទនាហ្នឹងដែរទេណាណាគេហៅថាវេទនាវេទនាហ្នឹងគឺធម្មជាតិដែលទទួលដឹងនៅអារម្មណ៍ហើយដឹងនៅសុខដឹងទុក្ខដឹងអទុក្ខមសុខហ្នឹងគឺវេទនាហើយព្រះមហាកោធិតៈក៏សួរតទៅទៀតថាមនាលអវុសោគេតែងហៅថាសញ្ញាមនាលអវុសោដែលហៅថាសញ្ញាដោយហេតុដូចម្ដេចយើងមើលប្រខៃណាស្របដែលលោកសន្ទនាគ្នាសន្ទនាធម៌ហ្នឹងឯងណាមនាលអវុសោគេតែងហៅថាសញ្ញាសញ្ញាមនាលអវុសោដែលហៅថាសញ្ញាដោយហេតុដូចម្ដេចនឹងបានព្រះអគ្គសាវកក៏ពោលថាមនាលអវុសោព្រោះតែធម្មជាតិនោះកត់សម្គាល់ចំណាំនៅចាំសេចក្តីនឹងឲ្យបានទៀតព្រោះតែធម្មជាតិនោះកត់សម្គាល់ចំណាំណាមួយបើវេទនាទទួលដឹងនៅសុខនៅទុក្ខនិងអទុក្ខមសុខ អញ្ចឹងដែលដឹងថាថ្ងៃនេះមានសេចក្តីសុខថ្ងៃនេះមានសេចក្តីទុក្ខថ្ងៃនេះធម្មតាធម្មតាហ្នឹងការទទួលដឹងអារម្មណ៍ជាសុខខ្លះទុក្ខខ្លះមិនសុខមិនទុក្ខខ្លះហ្នឹងការដឹងហ្នឹងគឺវេទនាហ្នឹងហើយដល់ទៅពេលសញ្ញាព្រោះតែធម្មជាតិនោះកត់សម្គាល់ចំណាំណាពុទ្ធបរិស័ទធ្លាប់ចំណាំអីដែរធ្លាប់កត់សម្គាល់អីដែរធ្លាប់ហ្នឹងគឺសញ្ញាណាចំណាំទៅហៅថាសញ្ញាសញ្ញានោះតែងសម្គាល់អ្វីខ្លះសញ្ញានោះតែងសម្គាល់ពណ៌ខៀវខ្លះសម្គាល់ពណ៌លឿងខ្លះសម្គាល់ពណ៌ក្រហមខ្លះសម្គាល់ពណ៌សខ្លះមនាលអវុសោព្រោះតែធម្មជាតិនោះកត់សម្គាល់នឹងឯងទៅហៅថាសញ្ញាណាកត់សម្គាល់ហើយចំណាំទេណាសម្គាល់ចំណាំគឺថាយើងចូលទៅក្នុងឧបឋានសាលាទៅពាក់ស្បែកជើងទៅទុកស្បែកជើងទៅនេះចំណាំទុកណាចំណាំថាស្បែកជើងហ្នឹងទុកទៅនឹងចេញមកវិញរោទៅនឹងនេះអាចំណាំហ្នឹងគឺសញ្ញាណាធ្វើនៅការកត់សម្គាល់ធ្វើនៅការចំណាំមិនមែនសោយនៅរោងនៅសុខទុកទេអាទទួលដឹងសុខដឹងទុកដឹងមិនមែនសុខមិនមែនទុកហ្នឹងគឺវេទនាដល់ទៅពេលធ្វើការកត់សម្គាល់ចំណាំចំណាំថានេះពណ៌ក្រហមនេះពណ៌ខៀវពណ៌លឿងពណ៌សចំណាំនៅរបស់នេះនៅទីកន្លែងនេះហ្នឹងគឺសញ្ញាណាហ្នឹងយើងសង្កេតថានៅពេលដែលធ្វើនៅការកត់សម្គាល់ចំណាំហ្នឹងគឺសញ្ញាខណ្ឌណាណាមនាលអវុសោព្រោះតែធម្មជាតិនោះកត់សម្គាល់នឹងឯងទៅហៅថាសញ្ញាណានឹងហើយមនាលអវុសោណាគេតែងហៅថាវិញ្ញាណវិញ្ញាណមនាលអវុសោចុះធម្មជាតិដែលគេហៅថាវិញ្ញាណតើដូចម្ដេចណាមនាលអវុសោធម្មជាតិដែលស្គាល់ច្បាស់ដឹងច្បាស់នោះឯងហៅថាវិញ្ញាណណាចុះវិញ្ញាណនោះស្គាល់អ្វីខ្លះណាវិញ្ញាណនោះស្គាល់ថាសុខខ្លះស្គាល់ថាទុក្ខខ្លះស្គាល់ថាមិនមែនសុខមិនមែនទុក្ខខ្លះណាមិញវេទនាទទួលដឹងថាសុខខ្លះទុក្ខខ្លះហើយមិនមែនទុក្ខមិនមែនសុខដល់ទៅពេលវិញ្ញាណដូចគ្នាមនាលអវុសោធម្មជាតិដែលស្គាល់ច្បាស់ដឹងច្បាស់នោះឯងហៅថាវិញ្ញាណចុះវិញ្ញាណនោះស្គាល់អ្វីខ្លះស្គាល់ថាទុក្ខខ្លះស្គាល់ថាសុខខ្លះស្គាល់ថាមិនមែនទុក្ខមិនមែនសុខខ្លះមនាលអវុសោព្រោះតែធម្មជាតិនោះស្គាល់ច្បាស់ដឹងច្បាស់ដូច្នេះឯងទៅហៅថាវិញ្ញាណណាហើយបានប្រធេរៈលោកសួរតទៅទៀតថាមនាលអវុសោវេទនាសញ្ញានិងវិញ្ញាណណាវេទនាសញ្ញានិងវិញ្ញាណធម៌ទាំងនេះនឹងជាធម៌ច្រឡំគ្នាឬក៏មិនច្រឡំគ្នាទេណាវេទនាសញ្ញានិងវិញ្ញាណធម៌ទាំងនេះជាធម៌ច្រឡំគ្នាឬមិនច្រឡំគ្នាទេមួយទៀតបុគ្គលនឹងចែករំលែកធម៌ទាំងនេះហើយបញ្ញត្តិកុំឲ្យច្រឡំគ្នាបានឬទេបានព្រះអគ្គសាវកឆ្លើយថាមនាលអវុសោវេទនាសញ្ញានិងវិញ្ញាណធម៌ទាំងនេះច្រឡំគ្នាមិនផ្សេងគ្នាទេហើយបុគ្គលចែករំលែកធម៌ទាំងនេះបញ្ញត្តិឲ្យផ្សេងគ្នាមិនបានទេដូច្នោះហើយបានព្រះអគ្គសាវកឆ្លើយថាវិញ្ញាណហ្នឹងគឺស្គាល់អ្វីខ្លះស្គាល់សុខស្គាល់ទុក្ខស្គាល់អទុក្ខមសុខហើយដល់ទៅពេលវេទនាក៏ទទួលដឹងនៅសុខខ្លះទុក្ខខ្លះអទុក្ខមសុខខ្លះធัวហ្នឹងគឺច្រឡំគ្នា ណាវេទនាសញ្ញានិងវិញ្ញាណនឹងធម៌ទាំងនេះច្រឡំគ្នាមិនមែនផ្សេងគ្នាទេហើយបុគ្គលចែករំលែកធម៌ទាំងនេះបញ្ញត្តិឲ្យផ្សេងគ្នាមិនបានទេមនាលអាវុសោវេទនាទទួលអារម្មណ៍ណាសញ្ញាក៏សម្គាល់អារម្មណ៍នោះដែរណាវេទនាទទួលអារម្មណ៍ណាសញ្ញាក៏សម្គាល់អារម្មណ៍នោះដែរណាព្រោះហេតុនោះធម៌ទាំងនេះជាធម៌ដូចគ្នាវិញ្ញាណក៏ដឹងច្បាស់នៅអារម្មណ៍នោះដែរណាវេទនាទទួលអារម្មណ៍ណាសញ្ញាក៏សម្គាល់អារម្មណ៍នោះដែរហើយសញ្ញាសម្គាល់នៅអារម្មណ៍ណាវិញ្ញាណក៏ដឹងច្បាស់នៅអារម្មណ៍នោះដែរណាព្រោះហេតុនោះធម៌ទាំងនេះជាធម៌ដូចគ្នាមិនមែនផ្សេងគ្នាទេបុគ្គលនឹងចែករំលែកធម៌ទាំងនេះហើយបញ្ញត្តិឲ្យផ្សេងគ្នាមិនបានទេណាចែករំលែកហើយបញ្ញត្តិឲ្យផ្សេងគ្នាមិនបានទេអាចថានៅពេលដែលដឹងហ្នឹងវាមានទាំងវេទនាមានទាំងសញ្ញាហើយមានទាំងវិញ្ញាណណាសញ្ញាសម្គាល់នៅអារម្មណ៍ណាវេទនាក៏ទទួលនៅអារម្មណ៍នោះហើយវិញ្ញាណក៏ដឹងច្បាស់នៅអារម្មណ៍នោះអញ្ចឹងធម៌3នេះគឺបុគ្គលមិនអាចណាបញ្ញត្តិណាមិនអាចចែករំលែកឲ្យផ្សេងគ្នាបានទេធម៌ទាំង3នេះមិនផ្សេងគ្នាទេបាទហ្នឹងដូច្នេះគឺបានជាពេលដែលដឹងនៅអារម្មណ៍ហ្នឹងគឺយើងចែករកត្រង់ណាថាសញ្ញាយើងចែករកកន្លែងហ្នឹងអត់បានទេកន្លែងណាថាវេទនាកន្លែងណាថាវិញ្ញាណបុគ្គលចែករំលែកបញ្ញត្តិឲ្យផ្សេងគ្នាមិនបានទេទៀតណានឹងណាព្រះអគ្គសាវកហ្នឹងគឺឆ្លើយណាជាមួយនឹងព្រះមហាកោធិតៈនឹងអញ្ចឹងទៀតដូច្នោះគឺធម៌ហ្នឹងគឺច្រឡំគ្នាណាមិនផ្សេងគ្នាទៀតណាវេទនាសញ្ញាវិញ្ញាណជាធម៌ច្រឡំគ្នាមិនផ្សេងគ្នាទេដូចជារបស់តែមួយនឹងឯងទៀតនឹងដូច្នេះគឺសេចក្តីនៃព្រះធម៌ខ្ញុំប្រកាសណារតនាមកណាមានប្រមាណប៉ុណ្ណេះក្នុងសេចក្តីខាងដើមទៀតហើយអស្ចារ្យតែញាណរបស់ព្រះដែលមានពភាព្រះអង្គដឹងថាវេទនាយ៉ាងនេះសញ្ញាយ៉ាងនេះវិញ្ញាណយ៉ាងនេះតែបុគ្គលចែករំលែកបញ្ញត្តិធម៌ហ្នឹងឲ្យផ្សេងគ្នាមិនបានទេទៀតណាដូចរបស់តែមួយចឹងឯងទៀតនឹងកើតរួមគ្នាមកវាមិនមែនដូចជាពុទ្ធបរិស័ទយើងធ្លាប់ឃើញខ្មៅដៃណាខ្មៅដៃទៅវាមានឆ្នូត2 3ពណ៌អញ្ចឹងថាអានេះឆ្នូតលឿងឆ្នូតខៀវឆ្នូតក្រហមអីចឹងទៅយើងមើលទៅវាឃើញដាច់ពីគ្នាប៉ុន្តែដល់តែពេលវេទនាសញ្ញាវិញ្ញាណមើលទៅអត់មានឃើញដាច់ពីគ្នាទេណាឃើញរបស់តែមួយនឹងឯងទេណាព្រោះសញ្ញាសម្គាល់នៅអារម្មណ៍ណាវេទនាក៏ទទួលអារម្មណ៍នោះវិញ្ញាណក៏ដឹងច្បាស់នៅអារម្មណ៍នោះនឹងជាពួកសម្បយុទ្ធធម៌ហ្នឹងនឹងខ្ញុំកណារតនីសេចក្តីនឹងប្រមាណប៉ុណ្ណេះហើយនិមន្តព្រះអង្គគ្រូបាននៅប្រទានធម្មកថានិងរំលឹកមេរៀនទាំងសូមរតនានិមន្តសូមអនុមោទនាសូមនមស្ការចំពោះគុណព្រះរតនត្រ័យដែលសេចក្តីគោរពជ្រះថ្លាសូមគោរពរាប់អានចំពោះកណ្ដាលព្រះសង្ឃគ្រប់អង្គទាំងអស់ចម្រើនពរចំពោះលោកគ្រូញាតិញោមទាំងអស់គ្នាថ្ងៃនេះបានស្ដាប់នៅពធលោកគ្រូរតនាមកនៅក្នុងមហាវេទលសូត្របញ្ហាសំណួរចម្លើយរបស់ព្រះអរហន្តពីរព្រះអង្គព្រះមហាកោធិតៈនិងព្រះធម្មសេនាបតីសិរិបុត្រមានជំរៅព្រោះធម៌ វេទនាសញ្ញានិងវិញ្ញាណស្ដាប់មើលមកស្ដាប់ពីខាងដើមខ្ញុំដាក់អាត្មាភាពក៏នៅមិនទាន់យល់នៅមិនទាន់យល់រឿងវេទនាការសោយនៅអារម្មណ៍លោកគ្រូចាំជូនលោកគ្រូជួយអធិប្បាយបន្តិចបន្តិចទៀតព្រោះនៅមិនទាន់យល់ពាក្យផ្សេងជាអ្នកដែលព្រះសិរីបុត្រសាព្រះសិរីបុត្រសាកសួរលោកព្រះមហាកោសិតៈអ្នកសួរព្រះមហាកោសិតៈសាកសួរព្រះកសាវៈឆ្លើយចំពោះបញ្ហារឿងវេទនាការសោយនៅអារម្មណ៍ដែលមានផ្សេងជាអ្នកថាសុខវេទនាការដឹងការសោយនៅអារម្មណ៍ដែលជាសុខនឹងគឺមានមិនវេទនាមិនវេទនាអតីវេទនាដែលសោយហើយមុននោះជាអារម្មណ៍វេទនាក្រោយវេទនាក្រោយនឹងអត្តកថាវេទនាក្រោយធ្វើវេទនាមុនឲ្យជាអារម្មណ៍សោយព្រោះនៅផ្សេងអ្នកហ្នឹងនៅស្ដាប់ផងពិចារណាផងដូចនៅមិនតាន់បានសេចក្តីវានៅដូចជានៅឃើញថាសុខវេទនាជាសុខក្តីវេទនាជាទុក្ខក្តីវេទនាជាអទុក្ខមៈនឹងក្តីវាដូចជាវាមានអារម្មណ៍ជាអតីតមិនលោកគ្រូហើយអារម្មណ៍បច្ចុប្បន្ននេះមកប្រកបដែលត្រូវសោយជាសុខជាទុក្ខជាអទុក្ខមៈហ្នឹងដូចអត់ប្រកបមិនអញ្ចឹងទៅស្ដាប់ទៅពិចារណាទៅអត់បានប្រកបសេចក្តីមកព្រោះចាំជួបលោកគ្រូតែម្ដងទៅជួយបកស្រាយសេចក្តីនោះជាបន្តបាទកណានៅក្នុងណាសេចក្តីនេះគឺជាចំណុចពិសេសដោយបដិភាននៃព្រះខៃណាសរពណាក្នុងការឆ្លើយហើយប្រសិនបើយើងអត់បានមើលព្រះអត្ថកថាហើយមើលការឆ្លើយរបស់លោកទេណាយើងប្រកាសជាលំបាកកំណត់នៅក្នុងចម្លើយដែលថាគេតែងហៅថាវេទនាវេទនាហ្នឹងគឺធម្មជាតិដែលទទួលដឹងនៅអារម្មណ៍ណាហើយទទួលដឹងនៅអ្វីខ្លះទទួលដឹងនៅសុខខ្លះទុក្ខខ្លះអទុក្ខមសុខខ្លះអញ្ចឹងវេទនាហ្នឹងគឺទទួលដឹងនៅសុខទទួលដឹងអារម្មណ៍ហ្នឹងគឺទទួលដឹងសុខហ្នឹងដូចពេលដែលយើងដឹងថាមានសេចក្តីសុខដែលមានសេចក្តីសុខហ្នឹងព្រោះវាមានអាសេចក្តីសុខហ្នឹងមកជាអារម្មណ៍ណាទទួលដឹងនៅទុក្ខវាមានអាសេចក្តីទុក្ខហ្នឹងមកជាអារម្មណ៍ទទួលដឹងអារម្មណ៍ហ្នឹងហើយទទួលដឹងអ្វីខ្លះហ្នឹងដែលលោកឆ្លើយហ្នឹងគុណចាស់ពុទ្ធបរិស័ទចាប់ចម្លើយលោកឲ្យបានណាព្រោះធម្មជាតិនោះទទួលដឹងនៅអារម្មណ៍ទៅហៅថាវេទនាហើយបានលោកបន្តទៅទៀតថាទទួលដឹងអ្វីខ្លះទទួលដឹងសុខខ្លះទទួលដឹងទុក្ខខ្លះទទួលដឹងអទុក្ខមសុខខ្លះដែលទទួលដឹងអារម្មណ៍ហ្នឹងគឺវាមានសេចក្តីសុខសេចក្តីទុក្ខអទុក្ខមសុខមកជាអារម្មណ៍ណាបានព្រះអត្តកថាបញ្យលក្នុងបទថាសុខំបិវេតេតិគឺរមែងតាមសោយអារម្មណ៍ដែលជាសុខណាណាទំនងដូចគ្នានេះឯងរមែងប្រើបានក្នុងពីបទខាងមុខផងដែរពិតហើយលោកពោលដល់អារម្មណ៍ដែលជាសុខនិងអទុក្ខមសុខណាគួរប្រកបគួរជ្រាបក្នុងរឿងវេទនានេះយ៉ាងនេះថាណាសុខវេទនាណាធ្វើរមែងធ្វើនៅសុខវេទនាមុនឲ្យជាអារម្មណ៍ហើយទៅផ្សោយណាសុខវេទនារមែងធ្វើ នៅសុខវេទនាមុនឲ្យជាអារម្មណ៍ហើយទៅផ្សោយទុក្ខវេទនាក្រោយណាសុខវេទនាហ្នឹងសុខវេទនាក្រោយហ្នឹងឯងណាហើយទុក្ខវេទនាក្រោយក៏រមែងធ្វើទុក្ខវេទនាមុនណាមកជាអារម្មណ៍ទៅផ្សោយណាហើយអទុក្ខមសុខវេទនាក្រោយក៏រមែងធ្វើអទុក្ខមសុខវេទនាមុនឲ្យជាអារម្មណ៍ហើយទៅផ្សោយណាមានពាក្យដែលលោកពោលមកយ៉ាងនេះថាវេទនានោះរមែងសោយមិនមានបុគ្គលណាដតីជាអ្នកសោយនឹងដូច្នេះព្រះអត្ថកថាលោកពន្យល់ថាសុខវេទនាក្រោយធ្វើសុខវេទនាមុនឲ្យជាអារម្មណ៍ហើយហើយសោយនឹងដែលថាវេទនានឹងទទួលដឹងអារម្មណ៍ហ្នឹងនឹងសុខវេទនាហើយទទួលដឹងអ្វីទទួលដឹងសុខដឹងទុក្ខដឹងអទុក្ខមសុខអញ្ចឹងវាមិនអាចសុខវេទនាហ្នឹងទៅសោយអារម្មណ៍ជាសុខទន្ទឹមគ្នាបានទេដូច្នេះវាតល់តែសុខវេទនាដែលកើតក្រោយហ្នឹងណាធ្វើនៅសុខវេទនាមុនដែលកើតមុនហ្នឹងឲ្យជាអារម្មណ៍ហើយសោយណាហ្នឹងដែលថាវេទនាហ្នឹងគឺសោយអារម្មណ៍ណាទទួលដឹងអារម្មណ៍ហ្នឹងគឺយ៉ាងហ្នឹងឯងទៀតណាហើយទុក្ខវេទនាមុនណាទុក្ខវេទនាក្រោយធ្វើទុក្ខវេទនាមុនឲ្យជាអារម្មណ៍ហើយទៅផ្សោយអទុក្ខមសុខវេទនាក្រោយធ្វើអទុក្ខមសុខវេទនាមុនឲ្យជាអារម្មណ៍ហើយទៅផ្សោយណាដូច្នេះគឺនៅត្រង់កន្លែងនេះឯងដែលលោកពោលថាដែលវេទនាហ្នឹងទទួលដឹងអារម្មណ៍ហើយទទួលដឹងអ្វីខ្លះគឺទទួលដឹងនៅសុខខ្លះទុក្ខខ្លះអទុក្ខមសុខខ្លះហ្នឹងដូច្នេះគឺមានន័យថាអារម្មណ៍ហ្នឹងគឺវាកន្លងទៅណាក្តីទុក្ខហ្នឹងវាកន្លងទៅទៅហើយបានមកថាសេចក្តីទុក្ខហ្នឹងវាកើតឡើងក្តីទុក្ខតាមផ្លូវកាយហ្នឹងកើតឡើងហើយក៏កន្លងទៅហើយបានទុក្ខវេទនាក្រោយនេះនឹងធ្វើនៅទុក្ខវេទនាមុនហ្នឹងឲ្យជាអារម្មណ៍ដូចជាមកថាពេលដែលពុទ្ធបរិស័ទអាពាធមកថាចុកពោះចឹងទៅចុះសេចក្តីទុក្ខហ្នឹងកើតឡើងទៀតណាទុក្ខវេទនាហ្នឹងកើតឡើងហ្នឹងហើយបានដឹងណែបានទទួលអាទុក្ខហ្នឹងណាទទួលអាក្តីទុក្ខហ្នឹងមកដឹងថាអូឈឺពោះណាដែលឈឺពោះឬក៏ចុកពោះហ្នឹងវាមានអាសេចក្តីទុក្ខហ្នឹងមកជាអារម្មណ៍អញ្ចឹងអាទុក្ខវេទនាក្រោយហ្នឹងគឺវាធ្វើអាទុក្ខវេទនាមុនហ្នឹងឲ្យជាអារម្មណ៍ហើយទៅផ្សោយណានៅត្រង់កន្លែងនេះគឺដើម្បីបញ្ជាក់ដើម្បីលោកពន្យល់ថាវេទនាហ្នឹងគឺជាធម្មជាតិដែលទទួលនៅអារម្មណ៍និងទទួលនៅសុខខ្លះទទួលនៅទុក្ខខ្លះយ៉ាងនេះឯងទាំងណាចឹងហ្នឹងគឺសេចក្តីអធិប្បាយរបស់ព្រះអគ្គសាវកហើយនិងព្រះអត្ថកថាហ្នឹងពន្យល់ហ្នឹងចឹងគឺសេចក្តីហ្នឹងគឺប្រមូលមកគឺប៉ុណ្្នឹងឯងទៀតដែលនឹងដែលពុទ្ធបរិស័ទយើងអាចយល់ចាក់ធ្លុះនៅក្នុងធម្មជាតិដែលគេតែងហៅថាវេទនាវេទនាព្រោះជាធម្មជាតិដែលទទួលដឹងនៅអារម្មណ៍ហ្នឹងអញ្ចឹងទៅបានព្រះអត្ថកថាលោកពន្យល់ថាសុខវេទនាក្រោយហ្នឹងធ្វើនៅសុខវេទនាមុនឲ្យជាអារម្មណ៍ហើយទៅផ្សោយហ្នឹងទៀតណាហ្នឹងឯងដើម្បីបញ្ជាក់ពីលក្ខណៈដែលវេទនាទទួលដឹងនៅអារម្មណ៍ហ្នឹងគឺដឹងយ៉ាងហ្នឹងដឹងនៅសុខខ្លះទុក្ខខ្លះហ្នឹងហើយអទុក្ខមសុខខ្លះហ្នឹងឯងទៀតណាអញ្ចឹងគុណចាស់មានចម្ងល់ត្រង់ចំណុចណាទៀតក៏អាចនិមន្តណា